បាទសួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើការបង្ហាញពីរបៀបនៃការប្រើប្រាស់ land តើយើងត្រូវជ្រើសរើស land មួយណាដើម្បីធ្វើវីដេអូប្លុកដែលយើងថតមើលទៅឃើញថាវាវាមិនឆ្ងាយពេកវាមិនគៀកពេកណាតើប្រភេទ land បែបណាដែលយើងគួរតែថតប្លុកដែលយើងមានកាមេរ៉ាដូចជា Canon ណាណា តែបើសិនជាម៉ាក Nikon something ខ្ញុំមកដឹងឯងប៉ុន្តែបើសិនជាសម្រាប់ Canon Canon ខ្ញុំនឹង recommend ឲ្យបងប្អូនប្រើប្រាស់នៅ lens 10 10ទៅ18 mm ហ្នឹងគឺវាល្អក្នុងការយើង thought block ដើម្បីឲ្យយើងកាន់កាមេរ៉ាទៅឃើញကြាកវាមិនឆ្ងាយពេកក៏វាមិនជិតពេកអញ្ចឹងណាបាទហើយខ្ញុំនឹងបង្ហាញប្រាប់បន្តិចទៀតនេះថាតើយើងត្រូវជ្រើសរើសបែបម៉េចនៅ lens ដែលយើងត្រូវថតប្លាប់អូខេបាទនេះគឺជាប្រភេទកាមេរ៉ាដែលខ្ញុំប្រើអឺ Canon 7D ហើយខ្ញុំមានប្រភេទដូចជា lens មួយនេះ lens មួយនេះគឺខ្ញុំប្រើវាសម្រាប់ថតជារូបពាកដាខ្លួនអីទេហើយវាគឺຫາទៅថតប្លង់ណាបាទវាមានអឺ 50 85មីលីម៉ែត្រហើយសម្រាប់អាមួយនេះវិញគឺខ្ញុំຖອດប្លង់ដូចគ្នាក៏ប៉ុន្តែខ្ញុំຖອດប្លង់ឆ្ងាយដែលវាមាន70ទៅ300មីលីម៉ែត្រហើយអាមួយដែលកំពុងតែជាប់នៅក្នុងកាមេរ៉ានេះគឺវាមាន50មីលីម៉ែត្រហើយអា way ដែលខ្ញុំទៅបានថ្មីថ្មីនេះមួយទៀតនេះខ្ញុំទៅតែទិញបាននេះគឺខ្ញុំទិញដើម្បីទុកຖອດ block ដែលវាមាន10 ទៅ18មីលីម៉ែត្រគឺវាមានក្នុងការអឺវាងាយស្រួលក្នុងការថតប្លុកដល់ពេលណាដែលយើងថតប្លុកអញ្ចឹងទៅយើងអត់ចាំបាច់ប្រើទូរស័ព្ទទៀតយើងត្រូវប្រើនឹងអឺអាកាមេរ៉ា Canon ខ្ញុំនេះបាទខ្ញុំនឹងថតនៅនឹងកាមេរ៉ា Canon ខ្ញុំនេះដើម្បីងាយស្រួលកាមេរ៉ាវាមើលទៅវាបានច្បាស់ល្អវាមើលទៅរបៀបពួក HD អញ្ចឹងណាបាទ ហើយនេះនេះ USA construction នៃការប្រើប្រាស់អូខេនេះហើយ នេះគេថានដែលវាមានប្រភេទ10និង18មីលីម៉ែត្រហើយវាស្រាលទេវាមិនជាធ្ងន់ទេគឺស្រាលស្រួលប្រើមែនតើហើយបើប្រៀបធៀបជាមួយនៅនេះអានេះគឺ10ទៅ18មីលីម៉ែត្រអានេះ70ទៅ80 ទៅទៅ300មីលីម៉ែត្រហើយសម្រាប់85នេះហើយនៅក្នុងនេះគឺប្រភេទ50មីលីម៉ែត្រអូខេហើយឥឡូវខ្ញុំចាប់បដើមផ្លាស់ប្ដូរវាបន្តិចដើម្បីចង់ដឹងណាថើរៀបបែបម៉េចអូខេ right here moving up ទេ ប <oticality> ាទវាស្រស់ស្អាតមែនទែនស្រាលបាទស្រាលដល់នេះចេញមកនេះអូខេតោះទៅទស្សនារូបភាពទាំងស្រុងខាងក្រៅជាមួយខ្ញុំទាំងអស់គ្នា Let's go បាទឥឡូវខ្ញុំសាកថតនិងប្រើប្រាស់នៅ Land 10និង18មីលីម៉ែត្រនេះឲ្យបងប្អូនមើលថាចង្អាយដែលខ្ញុំឈរពីឡាននេះគឺມັນឆ្ងាយទេប្រហែលជា ២ចំហៀង២លានហើយឃើញថារូបភាពទាំងអស់នេះគឺវាចាប់បានទាំងស្រុងគឺថាពេញមួយតួលានហើយវាល្អមែនទែនវាមិនមើលទៅឃើញជាធំពេកទូចពេកចង្អាយធំ២ចំហៀងណាណាបាទហើយខ្ញុំនឹងប្រៀបធៀបទៅជាមួយនឹង land 50មីលីម៉ែត្រចង្អាយដូចគ្នាថាតើតែចាំមើលវាខុសគ្នាបែបម៉េច ពី land 10និង18មីលីម៉ែត្រដែលសម្រាប់យើងថត់ប្លុកនេះថាចាំមើលវាគាកប៉ុណ្ណាវាឆ្ងាយប៉ុណ្ណាអូខេបាទឥឡូវនេះខ្ញុំធ្វើការផ្លាស់បដូរ land រុញរលហើយឥឡូវនេះខ្ញុំប្រើ land 50មីលីម៉ែត្រវិញមុនហ្នឹងខ្ញុំប្រើ10 18មីលីម៉ែត្រហើយឥឡូវនេះខ្ញុំប្រើ10និង10ឧប50មីលីម៉ែត្រវិញថែចាំមើលវាខុសគ្នាដែរមិនខ្ចីចម្ងាយដែលខ្ញុំឈើគឺដូចគ្នា តែនៅពេលដែលយើងដាក់កាមេរ៉ាថតទៀតទៅបងប្អូនអាចឃើញហើយគឺវាចិត្តមែនតែនវាមិនអាចមើលបានទេគឺថាពេញអេក្រង់កាមេរ៉ាបាត់ហើយគឺយើងមិនអាចថតប្លុកបានគឺវាពិបាកបាទអញ្ចឹងហើយដែលបានខ្ញុំរិខមែនឲ្យបងប្អូនប្រើប្រាស់នៅ lens 10ទៅ18មីលីម៉ែត្រហ្នឹងគឺជា lens មួយដែលល្អសម្រាប់យើងថតប្លុកទាំងអស់គ្នាបាទ បាទវីដេអូអត់មានអីច្រើនទេមានតែប៉ុណ្្នឹងឯងដែលតែខ្ញុំចង់ប្រាប់បងប្អូនគឺថាបើបងប្អូនចង់ថត블ොកដោយកាមេរ៉ា Canon បងប្អូនថត블ොកដោយកាមេរ៉ា Canon បងប្អូនប្រើជ្រើសរើស lens ប្រភេទ pen 10 18មីលីម៉ែត្រដើម្បីយើងថតទៅងាយស្រួលយើងមិនចាំបាច់ ត្រូវជ្រើសរើសថាអូតើលែនមួយណាដែលថតកើតមួយណាថតកើតមិនឃើញចេះថាមានលែននៅយើងថតកើតទេណាបាទនេះសម្រាប់លែននេះគឺយើងថតកាន់ការកៀកកៀកកៀកយើងអញ្ចឹងណាបាទហើយបើសិនជាយើងថតបែបវីដេអូប្ល렁ប្ល렁យើងត្រូវជ្រើសរើសបែបដែលវាមានកម្រិតមីលីម៉ែវិឆ្ងាយឆ្ងាយដូចជា85មីលីម៉ែហើយនឹង 70ទៅ300មីលីម៉ែត្រឡើងអីចឹងណាបាទហើយខ្ញុំមានខ្ញុំមាន lens របស់ខ្ញុំបានប្រាប់ចឹងខ្ញុំមាន50មីលីម៉ែត្រ85មីលីម៉ែត្រហើយនិង70និង300មីលីម៉ែត្រហើយឥឡូវនេះខ្ញុំយក10និង18មីលីម៉ែត្រនេះមកទៀតគឺដើម្បីថត block ថតគីវីដេអូខ្លួនឯងចឹងណាបាទអូខេបាទអរគុណដល់ការតាមដានវីដេអូមួយហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងឯងបើសិនជាចូលចិត្តវីដេអូសូមកុំភ្លេចចុច Like ហើយនិង subscribe ដាក់រូបកណ្ដឹងម្នាក់មួយផងនៅក្នុង channel ខ្ញុំបាទ phanaga តําបីទទួលបាន video ថ្មីថ្មីបន្តថែមទៀតអូខេបាយ